ហើយចុងក្រោយឯកវិជកិច្ឆាពាក្យហ្នឹងវិជកិច្ឆាគឺជាហ្នឹងគឺសង្ស័យសង្ស័យមិនដាច់ស្រេចណាសង្ស័យបុណ្យនឹងមានមែនមែនបាបនឹងមិនមែនពុទ្ធនឹងមានអត់ពធនឹងជាមាគាដែលត្រឹមត្រូវមែនអីហ្នឹងដល់ឲ្យវាសង្ស័យហ្នឹងយើងសម្រេចថាត្រូវប្រតិបត្តិមិនអត់ចេញទេមិនលះវាអត់លះហ្នឹងហើយដូចយើងនៅក្នុងកន្លែងផ្លូវដែលមានបែកជា2ជា3តែយើងសង្ស័យយើងពិបាកសម្រេចចិត្តធ្វើអីក៏ដោយអញ្ចឹងតួសង្ស័យនោះក៏ជាអកុសលមិនមិនវាតួអកុសលវារាំងចិត្តយើងមិនឲ្យសម្រេចសេចក្តីល្អព្រះអរហន្តដែលហៅថាព្រះអរហន្តឬក៏បខៃណាស្របហ្នឹងគឺជាបុគ្គលដែលអស់ទាំងអា14ហ្នឹងគ្មានស្អីទេនៅពេលដែលយើងរៀនយល់មែនទេណាជួប